ីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីសិក្សាគណិតវិទ្យាតាមរយៈប្រព័ន្ធអេឡិចត្រូនិករបស់ Plus Education ខ្ញុំបាទឈ្មោះខេងសតាមកពីសាលាគួរគណិតវិទ្យារតវែលថ្ងៃនេះខ្ញុំនឹងបង្រៀនចំនួនកំ plex ទម្រង់ត្រីកោណមាត្របាទអញ្ចឹងយើងចូលដល់ឧទាហរណ៍ទី4បាទក្នុងឧទាហរណ៍ទី4គេមានចំនួនកំ plex ស្រតអងស្មើនឹង 2+3e នឹងចំនួនកំ plex ស្រតលើស្មើនឹង 3.2e បាទអញ្ចឹងសំណួរគណនាម៉ូឌីលនៃស្រតអងចែកស្រតលើនឹងម៉ូឌីលនៃស្រតអងចែកនឹងម៉ូឌីលនៃស្រតលើបាទអញ្ចឹងដំណោះស្រាយបាទគេបានបាទអញ្ចឹងដើម្បីគណនាម៉ូឌីលស្រតអងចែកស្រតលើយើងដំបូងត្រូវគណនាស្រតអងចែកស្រតលើសិនបាទអញ្ចឹងស្រតអងចែកស្រតលើយើងជំនួសមកដោយស្រតអង 2+3e បាទដូចគ្នាដែរស្រតលើស្មើនឹង 3.2e បាទអញ្ចឹងចំនួនកំ plex ជាទូទៅមានរាង a+ b e អញ្ចឹងយើងត្រូវបំបត្តិ e ពីភាគបែងដើម្បីបំបត្តិ e ពីភាគបែងគេត្រូវគុណនឹងកំ plex ឆ្លាស់បាទអញ្ចឹងដោយសារតែភាគបែង 3.e អត់សំទោស 3.2e អញ្ចឹងកំ plex ឆ្លាស់គឺ 3+2e បាទអញ្ចឹងយើងគុណពលិតធម្មតាមកភាគយកបាទកន្លែងនេះពភាកគុណពភាកមានន័យថាភាគយកគុណភាគយកភាគបែងគុណនឹងភាគបែងបាទអញ្ចឹងភាគយកគុណភាគយកយើងគុណធម្មតាមក2គុណនឹង3បាន6 2គុណនឹង 2e 4e 3e គុណនឹង3បាន 9e 3e គុណនឹង 2e បាន 6e ការ៉េបាទអញ្ចឹងដល់ភាគបែងយើងអាចអនុវត្តរូបមន្តលឿនតែម្ដងគឺ a ដក b កតា a មក b ស្មើនឹង a ការ៉េដក b ការ៉េបាទអញ្ចឹងដោយសារតែរូបមន្ត e ការ៉េស្មើនឹងដក1អញ្ចឹងកន្លែងនេះយើង6ទុកវាដដែលបាទ 4e + 9e 13e បាទ 6e ការ៉េ e ការ៉េចំនួនឲ្យដក1បាទខាងក្រោម3លើកជាការ៉េ9 2ការ៉េ4អញ្ចឹង e ការ៉េកន្លែងនេះចំនួនដោយដក1បាទអញ្ចឹងយើងសង្កេតឃើញថា6ដក60បាទអញ្ចឹងភាគយកសល់ 13e ភាគបែង13អញ្ចឹងបានចែកមកបាន e បាទចំនួនកំ plex បែបនេះគេបាន a ផ្នែកពិតស្មើ0 b ផ្នែកនិម្មិតស្មើ1បាទអញ្ចឹងយើងអាចទាញបានម៉ូឌីលនៃស្រតអងចែកស្រតលើយើងចំនួនមកឬការ៉េ a ការ៉េមក b ការ៉េបាទ a ឃើញថាស្មើ1បាទសំទោស a ស្មើ0 b ស្មើ1ជាចំនួនដោយ0ការ៉េ + 1ការ៉េស្មើនឹង1បាទចំពោះសំណួរទី2បាទម្យ៉ាងទៀតបាទស្រតម៉ូឌីលនៃស្រតអងចែកម៉ូឌីលស្រតលើបាទចំនួនដោយម៉ូឌីលនៃស្រតអងឬការ៉េនៃ a ការ៉េ + b ការ៉េអញ្ចឹង a ស្មើនឹង2 b ស្មើ3បាទអញ្ចឹង2ការ៉េ + 3ការ៉េតបម៉ូឌីលនៃស្រតលើដូចគ្នាដែរ a ស្មើនឹង3 b ស្មើ12អញ្ចឹង3ការ៉េបូកកតា12លើជាការ៉េបាទអញ្ចឹងភាគយក2ការ៉េស្មើ4 3ការ៉េស្មើ9បាទដូចគ្នាចំពោះភាគបែង3ការ៉េ9 12លើជាការ៉េបាន4អញ្ចឹងយើងបូកគ្នាមកបានឬការ៉េ13ភាគបែងឬការ៉េ13យើងចែកគ្នាមកបាទស្មើ1បាទអញ្ចឹងយើងសង្កេតឃើញថាបាទម៉ូឌីលនៃស្រតអងចែកស្រតលើស្មើ1ម៉ូឌីលនៃស្រតអងចែកនឹងម៉ូឌីលនៃស្រតលើស្មើមួយដូចគ្នាយើងអាចសរុបមកជាទូទៅបាទបើសិនជាចំនួនកំ plex ស្រតអងនិងស្រតលើបាទអញ្ចឹងបាទបើស្រតអងនិងស្រតលើជា2ចំនួនកំ plex នោះគេបានម៉ូឌីលនៃស្រតអងចែកនឹងស្រតលើស្មើនឹងម៉ូឌីលនៃស្រតអងចែកនឹងម៉ូឌីលនៃស្រតលើហើយមេរៀនយើងក៏ឈានមកដល់ទីបញ្ចប់ដែរខ្ញុំសូមជម្រាបលាជួបគ្នានៅពេលក្រោយ